បាទខ្ញុំអ្នកស្គាល់ហើយថាខ្ញុំគឺជាអ្នកណាអេខ្ញុំមិនអួតទេមួយស្មាពីរស្មាអីខ្ញុំស៊ីផយយ៉ាងស្រាប់ហើយមើលតែរីកខ្ញុំដឹងហើយហើយអរគុណទៅដល់ fan ដែលគាំទ្រខ្ញុំពីមុនមកប៉ុន្តែខ្ញុំក៏មិនចង់អួតដែរថាដោយសារថ្ងៃនេះអេខ្ញុំគិតថាអញម្ដងអេព្រុសបានតែព្រុសបាទខ្ញុំម្នាក់ក៏ប្រហែលអ្នកក៏ចូលមកកំចោដែរតែក៏ល្អគ្រប់រៀងក៏សង្ហាអេស្អីគិតយ៉ាងម៉េចដែរមួយនោះខ្ញុំមិនអីទេខ្ញុំអេរឿងស៊ីប្រឡោះជាង style ខ្ញុំហើយអើក៏ពិតទៅ idol របស់ខ្ញុំគឺខ្ញុំដឹងស្រាប់ហើយគឺ Messi គឺសំជាង។